សូមអរកាយគ្រប់នឹងជំរាបសួរលោកលោកស្រីប្រិយមិត្តទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីសុខុមាលភាពប្រជាជនចាថ្ងៃនេះគឺប្រធានបទរបស់យើងគឺចង់បង្ហាញអំពីអ្វីទៅដែលហៅថាជំងឺប្រព័ន្ធប្រសាទនិងខួរក្បាលចាជំងឺនេះគឺជាផលប៉ះពាល់មួយសម្រាប់ដល់អ្នកជំងឺឬក៏មានបញ្ហាផ្សេងទៀតដែលបងប្អូនទស្សនិកជនលោកមិនបានទទួលជ្រាបថាតើអ្វីទៅដែលជាផលប៉ះពាល់ធម្មតាមនុស្សយើងរាល់ថ្ងៃធ្វើការដោយការប្រើការគិតប្រើគំនិតនិងប្រើដោយប្រព័ន្ធខួរក្បាលហើយសារពាង្គកាយរបស់យើងអាចធ្វើការទៅបានក៏អាស្រ័យដោយការបញ្ជាពីប្រព័ន្ធខួរក្បាលនេះទៅដែរចាអ្វីដែលសំខាន់បំផុតនោះគឺយើងមានការចូលរួមពីសំណាក់លោកវិជ្ជបណ្ឌិតដែលលោកអញ្ជើញមកពីប្រទេសម៉ាឡេដោយផ្ទាល់នៅដែលលោកបានបម្រើការងារនៅឯមន្ទីរពេទ្យម៉ាកូតានៃប្រទេសម៉ាឡេស៊ីអញ្ញាតជួយស្វាគមន៍ជាមួយនឹងវត្តមានរបស់ភ្ញៀវកិត្តិយសរបស់យើងក៏ដូចជាលោកជាបណ្ឌិតដែលអញ្ជើញមកដោយផ្ទាល់ដូចថាតែចាជំរាបសួរចាអរគុណច្រើនដែលថាតែលោកស្រីហើយនិងលោកជាបណ្ឌិតគឺជាជនជាតិបរទេសចាអញ្ចឹងនៅថ្ងៃនេះគឺយើងមានបងប្រុសសម្រាប់រាជការសម្រួលដល់ភាសាបរទេសនេះតែម្ដងអញ្ចឹងសូមអនុញ្ញាតឲ្យលោកស្រីក៏ដូចជាលោកជាបណ្ឌិតធ្វើការទស្សនាខ្លួនឯងនិងស្វាគមន៍ដល់ទស្សនិកជននៃក្រុមទស្សនាចា So introduce yourself first and second. Okay. I am Chrisstine Lee, currently holding a position as a Director of Clinical Support in Makuta Medical Center. I am also a person in charge of developing Cambodia market. Year to date, I have 18 years experience in medical healthcare. ជាបឋមនេះអ្នកស្រី Christine Lee គាត់ជាប្រធានផ្នែកខាងសេវាកម្មពេទ្យហើយគាត់ជួយទទួលបន្ទុកផ្នែកខាងអភិវឌ្ឍទីផ្សារនិងសុខខ្មែរផងដែរហើយពេលបច្ចុប្បន្ននេះគាត់ធ្វើការផ្នែកខាងវិស័យសុខាភិបាលគឺរយៈពេល15ឆ្នាំហើយចាអរគុណចឹងសូមអនុញ្ញាតឲ្យលោកវិជ្ជបណ្ឌិតធ្វើការស្វាគមន៍ក៏ដូចជាទស្សនាជូនទៅដល់ទស្សនិកជនដែរ Okay. Good evening. My name is Khor Thean. I'm a neurologist and from Malaysia. Before that, I was born in Malaysia. Then after that, I finished my medical school in Taiwan. After that, I'm working in Taiwan, and then I passed my board exam and gazetted as consultant neurologist over there. And then I'm just came back to Malaysia and start joining Makota from the 1st of December. Yeah. បាទជាបឋមខ្ញុំគាត់ជាលោកវិជ្ជាបណ្ឌិតឈ្មោះគោគោគឹមធានដែលគាត់កើតនៅក្នុងប្រទេសម៉ាឡេស៊ីក៏ប៉ុន្តែគាត់បានទៅសិក្សានៅប្រទេសតៃវ៉ាន់ផ្នែកខាងឯកទេសផ្នែកខាងប្រព័ន្ធប្រសាទហើយបន្ទាប់ពីគាត់បានចប់ហើយគាត់បានធ្វើការនៅក្នុងប្រទេសតៃវ៉ាន់ហ្នឹងរយៈពេលជាង20ឆ្នាំហើយក៏មួយទៀតគាត់សម្រេចចិត្តនាំមកប្រទេសម៉ាឡេស៊ីវិញហើយពេលបច្ចុប្បន្ននេះគាត់បានធ្វើបម្រើការនៅក្នុងមន្ទីរពេទ្យម៉ាកូតាយើងខ្ញុំបាទចាអរគុណច្រើនហើយសម្រាប់ពេលនេះនាងខ្ញុំសូមលើកជាសំណួរខ្លះពាក់ព័ន្ធទៅនឹងអ្វីដែលជាជំនាញរបស់លោកជាបណ្ឌិតផ្ទាល់ចាចង់ឲ្យលោកជាបណ្ឌិតដោះជូននៅនិយមន័យដែលហៅថាអ្វីទៅដែលហៅថាលោកគ្រូពេទ្យជំនាញខាងផ្នែកប្រព័ន្ធប្រសាទហើយនិងខួរក្បាលនេះចា So firstly doctor what is the consultant neurologist and physician? Okay. Actually, neurologist is also one of the discipline of internal medicine. So, consultant neurologist is a doctor who is specializing in dealing with the diseases of the nervous system and the brain. បាទវិជ្ជាបណ្ឌិតដែលគាត់ឯកទេសផ្នែកខាងប្រព័ន្ធប្រសាទហ្នឹងគឺជាផ្នែកហៅជាភាសាខ្មែរយើងហៅថាវិជ្ជសាស្ត្រផ្នែកថែទាំផ្នែកខាងវិជ្ជសាស្ត្រហើយយើងអាចដឹងអំពីវិជ្ជសាស្ត្របានគឺយើងត្រូវដឹងអំពីប្រព័ន្ធប្រសាទតើវាមានអីខ្លះហើយនឹងប្រព័ន្ធឆ្អឹងខ្នងតែអញ្ចឹងយើងទាំងពីរហ្នឹងគឺហៅថា neurologist គឺជាប្រព័ន្ធផ្នែកខាងប្រសាទចាអរគុណហើយសម្រាប់អ្នកជំងឺឬក៏ដូចថាអ្នកដែលគាត់គិតថាខ្លួនឯងគួរតែទៅពិនិត្យមើលប្រព័ន្ធប្រសាទប្រព័ន្ធខួរក្បាលនៅពេលណាដែរដែលយើងគួរថាពីព្រោះថានាងខ្ញុំគិតថាមិនមែនថាធម្មតានៅសុខយើងទៅពិនិត្យពីបញ្ហាទាំងអស់ហ្នឹងឯងអញ្ចឹងតើវាមានបញ្ហាអ្វីមួយហើយសួរចាំជំរាបសួរទៅដល់លោកជាថានៅពេលណាដែលយើងគួរតែទៅពិនិត្យប្រព័ន្ធខួរក្បាលនិងប្រសាទ So can you tell us when the patient or someone need to see a consultant neurologist or physician on specialized on neurology? Yeah, okay.
Actually, our nervous system start from our brain and then ending until our toe. So actually, anything happen from the top of our head until the toe of our body, there's a possibility will involve the nervous system. So let's say from our brain, maybe we can have headache or have dizziness, complain blurred vision, yeah. And then let's say for somebody they cannot speak very clearly or have some of the patient they maybe complain of the limb numbness from the upper limbs or from lower limbs. It's okay also, yeah. អញ្ចឹងនៅពេលដែលអ្នកជំងឺឬក៏អ្នកណាមួយដែលត្រូវជួបវិជ្ជាបណ្ឌិតផ្នែកការប្រព័ន្ធប្រសាទគឺមានន័យថាប្រព័ន្ធផ្នែកខាងប្រសាទយើងពីក្បាលរហូតដល់ចុងជើងអញ្ចឹងមានន័យថាវាតកតងគ្នាទាំងអស់អ្នកទាំងអស់នោះមានអាការៈដូចជារោគសញ្ញាដូចបង្ហាញឃើញថាដូចយើងអាសាឈឺក្បាលដូចយើងខាអាសាស្ពឹកនៅក្នុងប្រព័ន្ធប្រសាទយើងក្បាលយើងហ្នឹងឬជួនកាលប្រព័ន្ធឈាមរបស់យើងដើរអត់ល្អឬក៏ធ្វើឲ្យយើងមានការវិលមុខឬក៏ឈឺចាប់អ្វីមួយក្នុងការដែលរាងកាយរបស់យើងនេះហើយទាំងអស់នេះយើងគួរតែជួបវិជ្ជាបណ្ឌិតផ្នែកឯកទេសផ្នែកការប្រព័ន្ធប្រសាទចាអញ្ចឹងបានន័យថាចំណុចណាមួយដែលលោកជាបានជំរាបជូនហ្នឹងយើងគួរតែទៅពិនិត្យមើលថាតើវាប៉ះពាល់ត្រង់ចំណុចណាខ្លះពីព្រោះដូចនេះខ្ញុំជំរាបជូនទស្សនិកជនបានអញ្ចឹងថាប្រព័ន្ធប្រសាទនេះគឺវាតាក់ទងទាំងអស់មកសារពាង្គកាយគឺជាដូចថាក្បាលម៉ាស៊ីននៃការជាពីលើមកចាអរគុណអញ្ចឹងនេះខ្ញុំចង់ជំរាបសួរទៅលោកជាបណ្ឌិតបន្តទៀតថាជំងឺអ្វីខ្លះដែរដែលយើងអាចរាប់បញ្ចូលថាវាពាក់ព័ន្ធទៅនឹងប្រព័ន្ធសរសៃប្រសាទប្រព័ន្ធប្រសាទក៏ដូចជាប្រព័ន្ធខួរក្បាលនេះដែលយើងគួរតែពិភាក្សា So can you tell what is the common disease that we can see our neurologist? Oh, maybe you give us some examples. Okay. In our daily practice, the common disease, let's say from the outpatient. So most of the patients they will complain about headache. So maybe most of the patients they have the migraine, and for some patients they may complain of the dizziness. Maybe there's something wrong inside our vestibular system or near the hearing system. So maybe there's something wrong inside our cranial nerve number 8. And let's say for someone who cannot speak very clearly, and all of a sudden maybe they have a stroke. Yeah, a stroke. Sometimes if a patient they cannot move one side of the body or they cannot feel one side of the body, maybe there's something wrong inside our brain. But most of the diseases are stroke if it happen very suddenly. អញ្ចឹងដែលជំងឺដែលយើងគួរតែជួបវិជ្ជាបណ្ឌិតនោះដូចថាបានឧទាហរណ៍ខ្លះថាដូចជាការឈឺក្បាលដូចជាដាច់សរសៃឈាមប្រព័ន្ធខួរក្បាលដែលហៅ stroke ឬក៏អ្នកហ្នឹងនិយាយអត់ច្បាស់ទេអាហ្នឹងក៏ជាពាក្យពាន់ក្នុងប្រព័ន្ធប្រសាទដែរ So someone cannot speak clearly from since they born or happens on the way. Not since they born. Since they born, maybe they have a congenital disease. Yeah, what I'm talking is let's say for most people, we can talk. Normally we can talk, and then all of a sudden we cannot talk, or we cannot talk very clearly, or we cannot understand what other people talk to us. Okay. Yeah. ចឹងលោកជាមនុស្សចង់បញ្ជាក់ថាអ្នកដែលនិយាយច្បាស់ហ្នឹងគឺមិនមកពីកំណើតទេបានន័យថាសុកស្រាប់គាត់ទៅជានិយាយមិនច្បាស់ចាឥឡូវនេះខ្ញុំចង់ជំរាបសួរបន្តនៅសំណួរក៏ដូចជាអំពីមូលហេតុនៃការកើតឡើងនៅជំងឺពាក់ព័ន្ធទៅនឹងប្រព័ន្ធប្រសាទនិងបញ្ហាខួរក្បាលនេះថាមូលហេតុអ្វីជាចម្បងដែលធ្វើឲ្យមនុស្សគាត់មានបញ្ហាហ្នឹង Okay, can you brief us what are the symptoms and causes of neurological disorders that we should know? Okay. Let's say my specialty is in stroke, so I'll talk more about stroke. For stroke, the symptom usually happen very suddenly. So most of the symptom usually is the one side cannot move or mild weakness, and then maybe there's a total one side they cannot sense at all, and sometimes they cannot speak very fluently. And then some of the patients they cannot see the things very clearly. Maybe they can see the two objects in front of you. Yeah, double vision, or we call diplopia. And some of them they cannot move very straightly. Yeah, maybe their muscle power is good, but they cannot walk very straight.
ចឹងវាមានរោគសញ្ញាច្រើនក៏ប៉ុន្តែឯកទេសគាត់ដែលខ្លាំងជាងគេគឺ stroke វាថា exercise ឈាមចឹង stroke ហ្នឹងវាកាត់ឡើងភ្លាមតែម្ដងចឹងឧទាហរណ៍ថាក្នុងវិញ្ញាណខ្លួនជួនកាលយើងមូយើងមានថាយើងធ្វើចលនាអត់បានទេឬក៏ជួនកាលយើងមើលស្អីអត់ឃើញដូចមើលជាព្រិលជើឃើញពីជាដើមចឹងហ្នឹងគឺជាសញ្ញាមួយបង្ហាញថាពាក់ព័ន្ធទៅនឹង stroke ក្នុងប្រព័ន្ធការដាច់សរសៃឈាមតែម្ដងអញ្ចឹងអាចនិយាយបានថាជំងឺដែលពាក់ព័ន្ធទៅនឹងការដាច់សរសៃឈាមខួរក្បាលហ្នឹងច្រើនតែកើតលើវ័យអ្នកដែលវ័យធំចំណាស់តិចៗក្មេងអាចកើតទេ So how about the young people can be stroke as well or not only consider the old people? Yeah, usually the young stroke young stroke is less than 45 years of age usually young stroke they will have a specific reason. The reason is totally different from the elderly people. There's a big difference. Maybe they may have some inflammation of the vessels. Maybe there's a secondary causes inside the brain. And the young stroke usually is the reason is quite big difference. អញ្ចឹងវិជ្ជាបណ្ឌិតគាត់បានជម្រាបថាចំពោះវ័យក្មេងវិញមានន័យថាតើវាមានលក្ខណៈពិសេសមួយពីបញ្ហាបាទពីនៅក្នុងប្រព័ន្ធប្រសាទហ្នឹងដូចជាមានដុំសាច់ឬក៏មានអីមួយប៉ុន្តែចំពោះវ័យក្មេងគឺកម្រកើតណាស់កើតដូចថាមានលក្ខណៈអីមួយទៅអាចជាបានចាអរគុណចាឥឡូវនេះនាងខ្ញុំចង់ជំរាបសួរពីអ្វីដែលយើងអាចជៀសបានចាចង់ធម្មតានៅពេលដែលទស្សនិកជនលោកស្ដាប់នៅការបកស្រាយរបស់លោកជាបណ្ឌិតហើយមានការខ្លាចគ្នាពីព្រោះអាចនិយាយបានថាវាជាមិនឲ្យរោគសញ្ញាអីផងស្រាប់តែភ្លាមតែម្ដងពាក់ព័ន្ធទៅនឹងជំងឺខួរក្បាលហើយនឹងបញ្ហាប្រព័ន្ធប្រសាទនេះអញ្ចឹងថាយើងអាចគ្រប់គ្រងចំពោះជំងឺនេះបានតាមរបៀបណាដើម្បីថាបង្ការកុំឲ្យកើតមានឬក៏បើសិនជាកើតមានហើយយើងអាចព្យាបាលបានទេ So according to your mention, so the people they can see that they are very scared of that. So if so, how we can prevent of being not being stroke, or how to treat the stroke? Yeah, as I mentioned just now, if you want to prevent it, we need to do it before the disease happen. So that means for somebody they are having the diabetes, hypertension, hypercholesterolemia, then maybe we need to correct it, maybe from the lifestyle or with the medication. And for some reason, let's say for aging, we cannot control. And the treatment is a little bit different because stroke, there are two types of stroke. One is the hemorrhagic stroke, it's bleeding, and then the other one is the ischemic stroke, which is the blood clot. And the treatment is totally different. For bleeding, we cannot add any medication like the thrombolytic agent, but for ischemic stroke, we can use different kind of medication such as the thrombolytic agent, anticoagulation, antiplatelet agent. តាមពិតយើងអាចការពារបានដែលយើងដូចថាអ្នកដែលមានរោគសញ្ញាលើសឈាមឬក៏ទឹកនោមផ្អែមអញ្ចឹងយើងត្រូវប្រើថ្នាំប្រចាំដើម្បីគង់ទល់យើងពិនិត្យមើលថាតើឈាមយើងដល់កម្រិតណាហើយទឹកនោមផ្អែមយើងដល់កម្រិតណារោគសញ្ញាទាំងអស់ហ្នឹងយើងត្រូវគង់ទល់ទាំងពេលវាទាំងអស់បាទតាមដានហើយមួយទៀតstroke មួយទៀតវាមានពីរប្រភេទstroke មួយគឺ stroke មួយដែលវាមានឈាមហូរណាមួយទៀតเป็นឈាมកក់ហើយchemic two types of strokes. Basically there are two types of stroke, hemorrhage and the ischemic. អញ្ចឹងវាមានប្រភេទដាច់សរសៃឈាមពីរគឺមួយគឺយើងមិនអាចប្រើថ្នាំបានទេមួយទៀតយើងអាចប្រើថ្នាំបានបាទបើយើងនិយាយភាសាបច្ចេកទេសពេទ្យទៅវាយើងអាចប្រើបានចាអរគុណច្រើនចាស់ឥឡូវនេះនាងខ្ញុំចង់ជំរាបសួរទៅដល់លោកជាបណ្ឌិតវិញចាដោយសារលោកជាបណ្ឌិតគាត់មានជំនាញខាងមានឯកទេសខាងផ្នែកប្រព័ន្ធខួរក្បាលប្រសាទនេះហើយអ្វីដែលសំខាន់គាត់គឺបម្រើការងារបានដល់20ឆ្នាំជាងហើយបើគាត់ទៅជំនាញនេះតែម្ដងចាបើសិនជាដូចថាយើងដឹងហើយថាអ្នកជំងឺនឹងគាត់ដាច់សរសៃឈាមឬក៏សរសៃខួរក្បាលមានបញ្ហានឹងតែម្ដងសួរថាតើគាត់អាចវិលទទួលការព្យាបាលនឹងឲ្យជាតែម្ដងបានទេឬក៏ឲ្យតែដាច់ទៅគឺដឹងតែរងចាំថ្ងៃស្លាប់តែម្ដងចា So according to the stroke, so this is if one of the patients they got stroke already, so
whether we can treat it effectively or we wait until they die. We cannot treat it effectively. Oh, yeah. Actually, compared to last time, actually we have more medication we can use, and also we can for some patients we need to operate them. Yeah. Before that, maybe it's just like what you say, no treatment, then just watch the patient die. Yeah. Right now we have a lot of medication we can use. Yeah. We have a lot of machine that we can arrange to survey the reason, the etiology of the disease. Yeah. So let's say for the stroke, the ischemic stroke, we have for the small one we call them lacuna stroke. Yeah, and this one is less dangerous. Yeah. For the large vessel disease, maybe we need to observe it in the hospital. Let's say if the brain becomes swelling, then maybe we need to operate to take out the brain to relieve the pressure inside our head. Yeah. អូខេពេលបច្ចុប្បន្ននេះយើងមានបច្ចេកវិទ្យាទំនើបហើយយើងមានថ្នាំច្រើនដើម្បីយើងធ្វើប្រើវាសម្រាប់ទប់ស្កាត់នៅក្នុងបញ្ហា stroke ដាច់សរសៃឈាមហ្នឹងក៏ប៉ុន្តែ stroke មួយចំនួនទៀតដូចវាហើមអញ្ចឹងយើងត្រូវការវះកាត់វាយើងដើម្បីយកជាតិដុំសាច់នៅក្នុងហ្នឹងចេញហើយដើម្បីធ្វើឲ្យប្រព័ន្ធប្រសាទហ្នឹងវាដំណើរការធម្មតាវិញហើយមួយទៀតយើងមានម៉ាស៊ីនវាសម្រាប់យើងតាមដានយើងតើធាតុពិតរបស់វាដែលបង្កឲ្យមាន stroke ហ្នឹងវាមានបញ្ហាអីខ្លះនៅក្នុងហ្នឹងអញ្ចឹងវាមានហេតុផលវាមានចំណុចពិសេសត្រូវត្រូវតាមដានចានេះខ្ញុំចង់ជំរាបសួរបន្តទៅលោកជាក់ថាតើការវះកាត់ទៅលើអ្នកដែលគាត់មានជំងឺដាច់សរសៃឈាមនេះថាពីព្រោះថាពាក្យថាវះកាត់ធ្វើឲ្យអ្នកជំងឺឬក៏ក្រុមគ្រួសារគាត់មានការភ័យខ្លាចហើយការវះកាត់ខ្លះក៏ទទួលបានភាពជោគជ័យនិងការវះកាត់ខ្លះក៏វះកាត់ហើយក៏បាត់បង់ជីវិតទៅចាអញ្ចឹងអត្រានៃការដែលយើងវះកាត់ទៅលើបញ្ហាសរសៃឈាមដាច់នៅក្នុងខួរក្បាលហ្នឹងថាប្រមាណ%ដែលយើងអាចជួយអ្នកជំងឺបាន So we're talking about the brain operation in the brain. So in this stage, if we do operation, how percentage that we can be successful? Oh, successful. For the large stroke, the large vessel stroke, large hemisphere stroke. Before that, if we not operate the patient for the large hemisphere stroke, let's say for the what we call the malignant MC infection, the mortality rate is very high, up to 80% mortality. So right now we are doing more the craniectomy, just open the brain, take out our bone, and then open the dura, and then cover with something can cover the dura, and then close the skin again, and then the mortality bring down to about from 80% to 30%. From 80 to the mortality. 80 to 30%. អញ្ចឹងយើងគិតកាលពីមុនយើងគិតថា30 ទៅ 80% ឥឡូវពេលបច្ចុប្បន្នយើងសង្ឃឹមច្រើនទៅ 80% តែម្ដងពីព្រោះយើងវះកាត់យើងយកហាច់ខួរក្បាលចេញហើយបាទយើងបិទមកវិញអាហ្នឹងគឺជាអ្វីដែលវិជ្ជាមនុស្សបានចាអញ្ចឹងសូមដល់ជាមតិចុងក្រោយពីសំណាក់លោកជាក់ដិតក៏ដូចជាលោកស្រីមុននឹងគ្រប់លានទស្សនិកជននៅពេលនេះចា So the last minute, any comments to the audience or recommendation from for the Cambodian people to use our service or what? So this is the last time you start. First of all, I'd like to thank CTV for arranging for this show, and besides that, I would like to thanks to the patient who actually seek treatment in our hospital. Many thanks to all the patients have trusted us and give us the opportunity to serve them better. Besides that, I think the most important, I would thanks to Cambodia government as well as the health department, as all this one has been supported us throughout the journey for the past 2 years. For those patients who are interested to seek treatment in Makuta Medical Center, Malacca in Malaysia, you can actually contact our rep office in Phnom Penh. Mr. Moni here can arrange all the logistic support as well for all of you to fly over to Malacca.
បាទជាចុងបញ្ចប់នេះសិស្ស Christine សូមថ្លែងអំណរគុណដល់ក្រុមទូតអាស៊ីអាគ្នេយ៍ហើយទស្សនិកជនដែលចាក់អារម្មណ៍ទស្សនានៅផ្នែកខាងសុខភាពថ្ងៃនេះគឺយើងនិយាយអំពីប្រព័ន្ធប្រសាទហើយប្រសិនបើប្រជាជនខ្មែរយើងចាប់អារម្មណ៍នៅសេវាកម្មស្វែងរកការព្យាបាលដែលមានប្រសិទ្ធភាពនិងបច្ចេកវិទ្យាខ្ពស់យើងតាក់ទងតាមការិយាល័យតំណាងយើងខ្ញុំជាឈ្មោះថាមន្ទីរការិយាល័យតំណាងមន្ទីរពេទ្យមកកតាតាមដងផ្លូវកម្ពុជាក្រោមចិត្តស្តុកសន្តោមុខខាងបុគ្គលិកខាងខ្ញុំនឹងបម្រើជូនទាំងពីសេវាកម្មសម្បត្តិយន្តហោះទាំងពីជូនដំណើរទៅដល់ពលានយន្តហោះហើយមានឡានមកទទួលដល់ពលានយន្តហោះនៅក្នុងលើវិញ្ញាណជាតិគឺយើងមានសេវាបកប្រែពីព្រោះប្រជាជនខ្មែរយើងរឿងភាសាគឺសំខាន់មែនទែនហើយសេវាបកប្រែយើងគឺយើងអត់មានគិតសេវាបន្ថែមគឺសម្រាប់ជួយសម្រួលដល់អ្នកជំងឺទាំងអស់បាទជាចុងបញ្ចប់នេះសូមអរគុណចាសូមថ្លែងអំណរគុណដល់លោកជាដិតក៏ដូចជាលោកស្រីនិងបងប្រុសដែលបានចូលរួមក្នុងកម្មវិធីរបស់យើងចាជួបគ្នាឱកាសក្រោយបន្ត